ខ្លួនឯងមានគូដឹងហើយប៉ុន្តែនៅ chat ញ៉ៃញ៉ៃជាមួយនឹងអ្នកផ្សេងទៀតនេះគឺជាសាច់រឿងរបស់ follower ខ្ញុំម្នាក់គាត់ថាចេះគាត់តាក់តងសង្សារគាត់នឹងរយៈពេល2ឆ្នាំប៉ុន្តែមុនពេលដែលគាត់សម្រេចចិត្តថាចប់ពាក្យហ្នឹងណាសង្សាររបស់គាត់ធ្លាប់ chat លេងជាមួយនឹងមនុស្សប្រុសផ្សេងបែបថាញ៉ៃញងអីអញ្ចឹងណាតែគាត់អត់ខ្វល់ទេហើយគាត់ស្រឡាញ់អញ្ចឹងទៅគាត់ក៏សម្រេចចិត្តថាភ្ជាប់ពាក្យគាត់គិតថាខៃលោថាយើងច្បាស់លាស់អញ្ចឹងទៅសង្សារយើងឡៃញ៉ៃញ៉ៃមួយអ្នកផ្សេងអីអញ្ចឹងណាប៉ុន្តែភ្ជាប់ពាក្យហើយហ្នឹងសង្សារស្រីរបស់គាត់ហ្នឹងក៏សម្រេចចិត្តថាគាត់សុំម៉ាក់គាត់ហ្នឹងមកធ្វើការនៅពេញប៉ុន្តែថ្ងៃមួយដូចថាគេសម្រាកអញ្ចឹងណាគាត់ក៏ទៅស្រុកទៅស្រុកដូចជាថ្ងៃអុំទូកនេះអញ្ចឹងទៅក៏ជិះម៉ូតូដើរលេងមួយគ្នាទិញអីញ៉ាំអញ្ចឹងណាក៏គាត់ឃើញទូរស័ព្ទម្នាក់ស្រីហ្នឹងហ្នឹងមាន chat ជាមួយនឹងប្រុសផ្សេងអីអញ្ចឹងទៅបែបថាញ៉ៃញងគ្នាអញ្ចឹងណាហើយគាត់ថាចាហើយណៃជាគូដឹងបងហើយណៃនៅ chat លេងជាមួយនឹងអ្នកផ្សេងទៀតគាត់ថាចាត្រឹមតែមិត្តភក្តិធម្មតាអីអញ្ចឹងអញ្ចឹងទៅហើយពេលដែលគាត់រករឿងសួរនាំច្រើនអញ្ចឹងទៅក៏ដឹងដល់ម៉ាក់ម្នាក់ស្រីនឹងអីអញ្ចឹងទៅហើយម្នាក់ស្រីនឹងក៏និយាយថាចាបងឯងកុំភ័យអីខ្ញុំអត់ក្បត់បងឯងទេបើសិនជាខ្ញុំខុសលើបងឯងម្ដងទៀតខ្ញុំនឹងដើរចេញពីបងឯងខ្លួនឯងប៉ុន្តែចាក់ស្ដែងអត់ទេគាត់នៅតែលេងជាមួយនឹងអ្នកផ្សេងអញ្ចឹងរហូតពួកដោយសារចាដោយសារតែថ្ងៃមួយហ្នឹងណាម្នាក់ប្រុសហ្នឹងណាគាត់យក account មិត្តភក្តិគាត់ហ្នឹង chat ទៅម្នាក់ស្រីហ្នឹងតាម Telegram អញ្ចឹងទៅក៏ម្នាក់ស្រីហ្នឹងនិយាយ reply អីអញ្ចឹងហើយគាត់ក៏សួរថាមានសង្សារនៅ គេសាក់ចិត្តអី សាក់ចិត្តសួរមានសង្សារនៅខាងស្រីគេថាគេមានសង្សារទឹកតាក់តងគ្នាទាំងចាក់ស្ដែងមិនមែនសង្សារគាត់យ៉ាគាត់ជាគូដឹងនឹងគ្នាហើយគាត់តាក់តងគ្នាពី3 2ឆ្នាំហើយអញ្ចឹងគាត់ហាងសង្សារទឹកតាក់តងគ្នាអញ្ចឹងទៅហើយក៏ម្នាក់ប្រុសហ្នឹងគាត់ធ្វើឆោថាចេះអឺម្នាក់ចុះម្នាក់ប្រុសមួយដែលជូនទៅញ៉ាំអីឃើញដប់គ្នាថ្ងៃមុនគាត់ថាម្នាក់បងប្រុសគាត់ទេ ហេហីខ្ញុំដល់ពេលអញ្ចឹងដឹងនិយាយមិនអីមិនចុះម្នាក់ប្រុសហ្នឹងអត់ដែរក្បត់ម្នាក់ស្រីហ្នឹងឯងត្រូវអត់ អត់ថង គេគេស្មោះត្រង់ធម្មតាប៉ុន្តែម្នាក់ស្រីហ្នឹងហី ហើយគាត់សួរខ្ញុំថាចេះចុះម្នាក់ស្រីហ្នឹងធ្វើអញ្ចឹងមានន័យមិនខ្ញុំមិនដឹងមានន័យមិនដែរបើ មានន័យមិនមានន័យគេក្បត់ហ្នឹងឯងយល់អត់តាមពិតការក្បត់មិនមែនតម្នាក់ប្រុសហ្នឹងមិនមែនតម្នាក់ស្រីហ្នឹងណាទៅស្រឡាញ់អ្នកផ្សេងទេសូម្បីតែចែកអាផ្លូវអារម្មណ៍ក្នុងការដែលធ្វើឲ្យគេមានអារម្មណ៍ល្អឬមួយក៏ពេលខ្លះគាត់លេង chat មកគេច្រើនពេកក៏អាហ្នឹងក៏ចូលលក្ខណៈក្បត់ដែរអ្នកនរគ្នានិយាយមែនតើណាអញ្ចឹងបើសិនជាគាត់ជាប់ពាក្យហើយគាត់មិនគួរណាទៅ reply chat អ្នកផ្សេងទេគាត់មិនគួរណាចំណាយពេលជាមួយអ្នកផ្សេងព្រោះយើងមានគូទៅដឹងហើយ ហើយបើសិនជាចាបើគាត់មានអារម្មណ៍ថាម្នាក់ប្រុសហ្នឹងនៅមួយអត់គ្រប់គ្រាន់គាត់ចាំបាច់សម្រេចចិត្តជាប់ពាក្យគេទៅអី ទៅយកគេហ្មងទៅ ប៉ុន្តែខ្ញុំមកខ្ញុំនិយាយមែនតើហ្មងអ្នកនរគ្នាសម្រាប់មនុស្សស្រីបើសិនជាមនុស្សប្រុសណាម្នាក់ស្រឡាញ់ឲ្យតម្លៃយើងហ៊ានចូលសួរមកហ៊ានចូលសួរយើងដល់ម៉ាក់ប៉ាយើងហើយមានន័យគេស្រឡាញ់ឲ្យតម្លៃយើងហើយអីបានជាលេលើហ្មងខ្ញុំមិនយល់ទេទៅ chat ញ៉ៃញងជាមួយនឹងមនុស្សប្រុសខូចខលដែលចង់បំផ្លាញយើងនឹងបានអីមកវិញអាគេឲ្យតម្លៃត្រឹមត្រូវចូលសួរដល់ម៉ែដល់ឪគាត់យកហើយចូលចិត្តអាចូលមកលឹបលដើម្បីបោកគ្មានប្រយោជន៍អីនឹងបានតែនិយាយតែទង្វើសូវហ្នឹងខ្ញុំឆ្ងល់ក៏ចូលចិត្តម៉េះណាគេស្រឡាញ់ឲ្យតម្លៃយើងយើងត្រូវតែឲ្យតម្លៃគេវិញគេស្រឡាញ់អ្នកអស់គ្នាឯងបើសិនជាម្នាក់ហ្នឹងអត់ស្រឡាញ់អ្នកអស់គ្នាគេត្រូវមកតាក់ទងអ្នកអស់គ្នាញ៉ែញងធម្មតាក៏បានដែរគេមិនចាំបាច់ទៅចូលសួរយើងដល់ម៉ែឪទេហើយនេះគេឲ្យតម្លៃយើងប៉ុណ្្នឹងឯងយើងនេះក៏មិនចេះឲ្យតម្លៃខ្លួនឯងខ្ញុំអត់យល់ ពេលខ្លះខ្ញុំអត់យល់មនុស្សស្រីគាត់គិតអីយើងជាស្រីដូចគ្នាក៏យើងអត់យល់ដែរពេលខ្លះយល់អត់គេឲ្យតម្លៃអត់ចង់នៅជាមួយគេទេតែតែចង់នៅជាមួយមនុស្សដែលគេមិនឲ្យតម្លៃហើយអាំងទឹកភ្នែកជូតក្បាលជង្គង់អាំងគិតថាយើងធ្វើអីខុសមែនយល់អត់មានឱកាសល្អហើយអត់ចេះចាប់យកដុំពេជ្រទេទៅចាប់យកដុំថ្មខ្ញុំអ ច ត់យល់ ង់និយាយថាទៅញ៉ៃញងជាមួយនឹងគេអត់ប្រយោជន៍នឹងបានអីមកវិញគេស្រឡាញ់អ្នកអស់គ្នាបានគេចូលសួរអ្នកអស់គ្នាហើយការភ្ជាប់ពីឥឡូវមិនមែនអស់លុយតិចទេណាស្រឡាញ់បើគេឲ្យតម្លៃប៉ុណ្ណឹងហើយចាត់ទុកថាគេសំខាន់ទៅចិត្តដល់ថ្ងៃការខំប្រឹងការហើយចាប់ដៃគ្នារកស៊ីទៅអាហ្នឹងហើយគេឲ្យតម្លៃយើងប៉ុណ្្នឹងហើយយើងនៅលេលើខ្ញុំអត់យល់ទេទៅ chat មួយអ្នកនេះហង chat មួយអ្នកនោះហងមិត្តភក្តិប្រាប់មិត្តភក្តិគេថាត្រូវមិនសង្សារធម្មតាតែអត់យល់ថាធ្វើអញ្ចឹងបានអីគេចែឆ្ងល់ហ្នឹងនេះប្រាប់ចែតិចមើលហើយអូនប្រុសនឹងសួរខ្ញុំខ្ញុំមិនដឹងឆ្លើយមិនទេបើខ្ញុំមិនមែនគាត់ផងខ្ញុំមិនមែនអូនស្រីនឹងហងខ្ញុំទៅឆ្លើយមិន ពេលខ្លះបើបើតាមខ្ញុំគិតវិញណាបងប្រុសនឹងគាត់បើគាត់អត់តំភ្ជាប់ពាក្យគាត់អត់ពិបាកក្នុងការសម្រេចចិត្តទេតែសំខាន់ភ្ជាប់ពាក្យហើយហីអញ្ចឹងគាត់ត្រូវការមតិយោបល់តែខ្ញុំអត់ដឹងថាតើខ្ញុំត្រូវទៅកាត់ក្តីនៅក្នុងគ្រួសារបងឯងបែប ខ្ញុំមិនកាត់ក្តីទេបងព្រោះអីបងឯងភ្ជាប់ពាក្យហើយកុំឲ្យមានបញ្ហាអីបន្ទោសពួកខ្ញុំប៉ុន្តែខ្ញុំចង់និយាយថាចេះអូនស្រីបើណែងឃើញវីដេអូហ្នឹងមកចង់ថាណែងធ្វើចឹងអត់ត្រូវទេណាអូនឯងស្មាននឹងអូនឯងក្បត់ដៃគូខ្លួនឯងអញ្ចឹងអូនឯងកាយច្រកឡើងវិញអត់មានផ្ដេសផ្ដាស់អញ្ចឹងឯងត្រូវមកសង្សារអត់អីទេតែនេះគេគូដឹងអូនឯងស្មើនឹងពាក់កណ្ដាលប្តីប្រពន្ធហើយអញ្ចឹងកុំឲ្យម៉ាក់ប៉ាយើងបាក់មុខដោយសារយើងនេះគឺជាមនុស្សដែលចង់និយាយថាយើងកំណត់ក្មេងណាកុំអញ្ចឹងណាអត់ទេកុំឲ្យពេលផ្ដាច់ពាក្យឬក៏មានបញ្ហាប្រការណាមួយគេថាអូនឯងជាមនុស្សដែលក្បត់គេអញ្ចឹងគេអាចនៅមួយបាននឹងយើងនេះស្អុយឈ្មោះទៀតយល់អត់អញ្ចឹងណាគេស្រឡាញ់ឲ្យតម្លៃយើងយើងឲ្យតម្លៃអ្នកហ្នឹងវិញ អាណិតគូទៅដល់យើងផងអាណិតគ្នាខំស្រឡាញ់យើងហ៎ ធ្វើ អាណិតអាណិតគ្នាខំស្រឡាញ់ខំតម្លៃយើងហើយយើងមើលមិនឃើញយើងបែរទីជាគិតថាអ្នកផ្សេងល្អជាងគូទៅដល់យើងវិញគ្នាពេលខ្លះបើគ្នាអូយគ្នាលើសពីអន់ចិត្តពេលអញ្ចឹង ចឹងសម្រាប់ពួកខ្ញុំមានតែប៉ុណ្្នឹងទេជួបគ្នាជាមួយវីដេអូក្រោយ bye bye.